ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះដែរយើងមានមុខម្ហូបថ្មីហើយប្លែកមែនតើចាមុខម្ហូបរបស់យើងនេះគឺពងទាកូនស្ងោរជាមួយនឹងកូកាអញ្ចឹងសូមបងប្អូនទាំងអស់គ្នាតាមដាននិងទស្សនាទាំងអស់គ្នាអំពីរបៀបនៃការធ្វើចាហើយបើសិនជាចូលចិត្តនៅវីដេអូរបស់ខ្ញុំសូមជួយចុច Subscribe និងរូបកណ្ដឹងផងអរគុណជាដំបូងនឹងចាក់ទឹកលាងពងទាសិនបន្ទាប់ពីយើងដាក់ពងទាស្ងោររួចរាល់ហើយឥឡូវយើងចាប់ផ្ដើមមកធ្វើខ្ទឹមឆួកសម្រាប់ញ៉ាំជាមួយពងទាឈូកវាទៅឈូកវាស្ដើងបែបនេះចាអញ្ចឹងបន្តមកទៀតយើងដាក់ខ្ទឹមនឹងស្រុះសិនចាអញ្ចឹងយើងស្រុះខ្ទឹមហ្នឹងគឺដើម្បីកុំឲ្យវាហាងណាអញ្ចឹងបន្តមកទៀតយើងចាក់ម្ទេសស្រុះដែរចាអញ្ចឹងយើងចាប់ផ្ដើមស្រង់ម្ទេសចេញណាអញ្ចឹងបន្តមកទៀតនេះម្ទេសដែលយើងស្ងោរហើយហ្នឹងគឺយើងដាក់វាកន្លុកហ្នឹងម្ទេសយើងកន្លុករួចរាល់ហើយយើងដាក់វាចូលទៅជាមួយនឹងខ្ទឹមដែលយើងបានស្រង់ទុកហ្នឹងចាអញ្ចឹងបន្តមកទៀតនេះយើងដាក់ប៊ីចេងបន្តិចម្សៅរ៉ូឌី
ស្ករសយើងដាក់ទៅតាមចំណង់ចំណូលចិត្តរបស់អ្នកទាំងអស់គ្នាចូលចិត្តផ្អែមអ្នកទាំងអស់គ្នាដាក់ផ្អែមទៅហើយនេះទឹកក្រូចឆ្មាទឹកត្រីអានេះខ្ទឹមនេះដោយសារតែយើងញ៉ាំភ្លាមអញ្ចឹងយើងធ្វើក្នុងធ្វើវិធីបែបនេះចាអញ្ចឹងយើងច្របល់វាចូលគ្នាហើយលក់បន្តិចសិនរសជាតិល្មមហើយចាអញ្ចឹងបន្តមកទៀតយើងធ្វើអំបិលម្រេចប៊ីចេងម្រេចចាអញ្ចឹងពងទារបស់យើងនេះក៏បានឆ្អិនដែរហើយឥឡូវយើងចាប់ផ្ដើមស្រង់នេះញ៉ាំជាមួយខ្ទឹមជ្រក់ដែលយើងធ្វើអំបញ្ញមិញហ្នឹងរសជាតិឆ្ងាញ់មែន